អូម៉ាចូលឡើងឡើងកោងអង្តែនអូ my god ចោលខ្លាំងណាអូសាត់សាត់ហៅរួយព្រៀបព្រៀបហៅរួយឯងដល់ខ្លាំងមកព្រួយខ្យល់ហើយអង្តែនអង្តែនអង្តែនឡើងកោងព្រោះឃើញខ្សែខ្សែមួយដាច់ហើយអាខ្សែផ្សេងផ្សេងទៀតឃើញរឿងយោលយោលThank you.
ង់តែនត្រូវបាក់ទាំងស្រុងតែម្ដងបងប្អូនណាលាក់ដល់ដីហ្នឹងវាដួលបោកទៅខាងនេះមិនដឹងថាមានភ្លើងអត់ហើយមិនដឹងថាអង់តែននេះគេដែរខ្ញុំអត់ច្បាស់ដែរគាត់នៅគេឃើញថាឥឡូវវាបានដួលហើយតែអត់មានរងគ្រោះដល់ប្រជាពលរដ្ឋដែលរស់នៅក្បែរនេះទេគឺដួលមកខាងនេះអូញាក់សាច់នេះសំណាងបងប្អូនដែលដួលមកខាងនេះបើសិនឧទោដួលទៅខាងនោះមានបងប្អូនយើងរស់នៅប៉ុន្តែវាដួលមកខាងនេះវិញចាំមកខាងនេះគឺអត់អីទេនេះបាទនៅភ្លើងផ្លែតផ្លែតឡើយមិនដឹងថាបកគោមានភ្លើងអត់